សូមស្វាគមន៍មកកាន់ហងមាស Flash News ផ្លែកផ្លែកសមាជិកគ្រួសារធំមួយបានរៀបចំកម្មវិធីខួបកំណើតជូនលោកយាយដែលមានអាយុ200ឆ្នាំខួបកំណើតគម្រប់អាយុ200ឆ្នាំត្រូវបានរៀបចំឡើងសម្រាប់លោកយាយ Francis និងលោកយាយ Maria ដែលជាកូនភ្លោះជនជាតិអ៊ីតាលីខួបកំណើតគម្រប់200ឆ្នាំនេះគឺជាការបូកបញ្ចូលអាយុរបស់លោកយាយទាំងពីរដោយមានការចូលរួមយ៉ាងច្រើនកុះករពីសាច់ញាតិចៅនិងចៅទួតសរុប50នាក់អមដោយនំខួបកំណើតដ៏ធំដែលមានលេខ200ឆ្នាំលោកយាយគឺជាកូនភ្លោះទាំងពីរមានប្រសាសន៍ដូចគ្នាថាលោកយាយមិននឹកស្មានថាអាចរស់នៅបានយូរដល់អាយុម្នាក់100ឆ្នាំបែបនេះទេទោះបីជាមានអាយុ100ឆ្នាំម្នាក់ហើយក៏ដោយក៏លោកយាយនៅតែរស់ក្នុងជីវភាពជាកសិករជាប្រចាំលើសពីទាន់សម័យរថយន្តក្រុងមួយគ្រឿងបើកដំណើរការដឹកជញ្ជូនសម្រាប់តែសត្វសណ្ឋសណ្ឋពូចផ្សេងផ្សេងគ្នាជាច្រើនក្បាលបានឡើងជិះរថយន្តក្រុងយ៉ាងរំភើយហឺហាមិនចាញ់មនុស្សឡើយដោយកំពុងតែល្បីខ្លាំងនៅក្នុងបណ្ដាញសង្គមនេះបើយោងតាមការចេញផ្សាយរបស់ Washington Post នេះគឺជាអាជីវកម្មដឹកជញ្ជូនសណ្ឋដែលបង្កើតឡើងដោយប្តីប្រពន្ធមួយគូរស់នៅក្នុងទីក្រុង Chicago រដ្ឋ Alaska សហរដ្ឋអាមេរិកលោកលីគឺជាអ្នកបើករថយន្តចំណាយប្រពន្ធឈ្មោះ Motamson គឺជាអ្នកទទួលសណ្ឋឡើងលើរថយន្តក្រុងអាជីវកម្មដឹកជញ្ជូនសណ្ឋដំណើរការក្នុងមួយថ្ងៃ3ជើងហើយក្នុងមួយជើងទទួលដឹកសណ្ឋជាង10ក្បាលដូច្នេះក្នុងមួយថ្ងៃអ្នកទាំងពីរអាចដឹកសណ្ឋសរុបពី40ទៅ50ក្បាលបន្តពីលោកអ្នកបានទស្សនានៅព័ត៌មានផ្លែផ្លៃក៏សូមមកទស្សនាព័ត៌មានកលាជាតិនិងកលាអន្តរជាតិវិញម្ដងបាក់កាប់យុមិញនៅឯពហុកលឋានជាតិមរតជោកម្ពុជាបានធ្វើពិធីរាប់ថយក្រោយក្នុងដំណើរឆ្ពោះទៅកាន់ការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមមានរយៈពេល100ថ្ងៃទៀតកម្ពុជាបានរៀបចំពិធីរាប់ថយក្រោយ100ថ្ងៃនៅឯពហុកលឋានជាតិមរតជោយ៉ាងអធិកអធមកាលពីយុមិញនៃដំណើរឆ្ពោះទៅទទួលរៀបចំធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023សម្ដេចពិចេសនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានគណៈកម្មាធិការជាតិខំសុកមានប្រសាសន៍ថានេះជាកំណត់ត្រាប្រវត្តិសាស្ត្រថ្មីមួយក្នុងពេល100ថ្ងៃដែលជាសុបិន64ឆ្នាំរបស់កម្ពុជាក្នុងការធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ដែលជាព្រឹត្តិការណ៍ដ៏អស្ចារ្យនិងខ្លាចជាការពុតសម្រាប់ប្រជាជនកម្ពុជាទូទាំងប្រទេសដើម្បីធានាឲ្យកីឡាដ៏ធំនេះទទួលបានជោគជ័យនិងបន្សល់កេរ្តិ៍ឈ្មោះល្អដល់កម្ពុជាជាម្ចាស់ផ្ទះសម្ដេចពិចេសនាទៀបបាញ់បានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាក្រសួងស្ថាប័នពាក់ព័ន្ធបានមូលផ្ដុំកម្លាំងមហាសាមគ្គីចិត្តបដញ្ញាចិត្តនិងស្មារតីទទួលខុសត្រូវខ្ពស់នៅក្នុងការរៀបចំធ្វើជាម្ចាស់ផ្ទះដោយគោរពយ៉ាងម៉ឺងម៉ាត់តាមបទបញ្ញត្តិស្តង់ដារកីឡាអន្តរជាតិសម្ដេចពិចេសនាក៏បានថ្លែងអំណរគុណជាថ្មីម្ដងទៀតដល់ប្រតិភូនាយបេសកកម្មគ្រប់ប្រទេសដែលបានផ្ដល់កិត្តិយសធ្វើជាសាក្សីនិងមើលឃើញច្បាស់នឹងភ្នែកនៃការខិតខំប្រឹងប្រែងនិងវឌ្ឍនភាពការងាររបស់កម្ពុជាជាម្ចាស់ផ្ទះក្នុង100ថ្ងៃទៀតដែលបញ្ជាក់ថាកម្ពុជាបានត្រៀមខ្លួនរួចរាល់អស់ហើយសម្រាប់ព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023នេះនៅក្នុងសន្និសីទសារព័ត៌មានពិសេសមួយពាក់ព័ន្ធទៅនឹងគុណខ្មែរអេដាមវត្តចម្រើនបានសំណូមពរឲ្យប្រជាពលរដ្ឋទូទាំងប្រទេសបញ្ចប់ការឌឺដងពាក្យគុណខ្មែរនឹងមួយរបស់ថៃទៀតទៅចាប់ពីពេលនេះតទៅនៅក្នុងសន្និសីទសារព័ត៌មានអេដាមវត្តចម្រើនអគ្គលេខាធិការបានដឹកនាំកិច្ចប្រជុំពិសេសថ្នាក់ដឹកនាំកីឡាគុណខ្មែរអន្តរជាតិនៅភ្នំពេញជាមួយនឹងប្រតិភូកីឡាមកពី8ប្រទេសរួមមានម្ចាស់ផ្ទះនិងម្ចាស់ក្បាច់គុណប្រពៃណីគុណខ្មែរក្នុងការត្រៀមរៀបចំការប្រកួតកីឡាស៊ីហ្គេមនាខែឧសភាខាងមុខនេះនៅក្នុងសន្និសីទព័ត៌មានក្រោយបញ្ចប់កិច្ចប្រជុំអេដាមវត្តចម្រើនអះអាងថានៅក្នុងកិច្ចប្រជុំនៃការដាក់ប្រភេទកីឡាគុណខ្មែរសម្រាប់ស៊ីហ្គេមឆ្នាំនេះនឹងទទួលបានការគាំទ្រពី8ប្រទេសដូចជាប្រទេសឡាវប្រទេសវៀតណាមប្រទេសមីយ៉ាន់ម៉ាប្រទេសម៉ាឡេស៊ីប្រទេសឥណ្ឌូនេស៊ីប្រទេសហ្វីលីពីនរួមជាមួយនឹងម្ចាស់ផ្ទះកម្ពុជានេះជាលើកដំបូងដែលប្រភេទកីឡាគុណខ្មែរទទួលបានការគាំទ្រនិងដាក់បញ្ចូលក្នុងស៊ីហ្គេមឆ្នាំ2023ពី8ប្រទេសនៅក្នុងចំណោម11ប្រទេសនៃតំបន់អាស៊ីអាគ្នេយ៍ដោយស្របទៅនឹងគោលការណ៍នឹងការរៀបចំស៊ីហ្គេមហើយក៏ជ
ជាប៉ុបប្រសិទ្ធរបស់ម្ចាស់ផ្ទះក្នុងការដាក់បញ្ចូលប្រភេទកីឡាប្រពៃណីគុណខ្មែរដោយមិនមានប្រភេទកីឡាមួយនោះទេក្នុងស៊ីហ្គេមឆ្នាំ2028នេះអាដាមបានចាត់ទុកថានេះជាសមិទ្ធផលមួយនិងជាជោគជ័យរបស់ប្រភេទកីឡាប្រពៃណីគុណខ្មែរហើយកម្ពុជានឹងរៀបចំបទបញ្ជាការប្រកួតនិងគោលការណ៍ស្តង់ដាជាពិសេសតែមួយសម្រាប់ការអនុវត្តនិងការគោរពជាសកល អាដាមក៏បានអំពាវនាវទៅដល់មហាជនសូមមកជប់ប្រើពាក្យឌឺដងរវាងគុណខ្មែរនិងមួយពីព្រោះក្នុងស្មារតីកីឡាគឺមានគុណតម្លៃនៃការអប់រំដើម្បីជំរុញដល់សុខភាពល្អមិត្តភាពសាមគ្គីភាពនៃប្រជាជនទាំងអស់នៅលើសកលលោកដល់អាដាមអភិបាលខេត្តត្បូងឃ្មុំបានជួបសំណើសំណាននិងលើកទឹកចិត្តទៅដល់ក្រុមកីឡាករប្រចាំខេត្តរបស់ខ្លួន ដែលទទួលបានសមិទ្ធផលពីការប្រកួតកីឡាជាតិលើកទី3និងការប្រកួតកីឡាជុនពិការលើកទី1អាដាមជាមច័ន្ទសុផុនបានជួបសំណេះសំណាលនិងផ្ដល់ប្រាក់រង្វាន់ដល់ប្រតិភូកីឡាខេត្តត្បូងឃ្មុំ127នាក់ទទួលបានជ័យលាភីមេដាយសរុបដល់7គ្រឿងនៅក្នុងការប្រកួតកីឡាជាតិលើកទី3និងកីឡាជុនពិការលើកទី1 អាដាមអភិបាលខេត្តត្បូងឃ្មុំបានអញ្ជើញជួបសំណេះសំណាលជាមួយនឹងប្រតិភូកីឡាខេត្តត្បូងឃ្មុំដែលរួមមានគ្រូបង្វឹកគ្រូជំនួយកីឡាករកីឡាករនីសរុបដល់ទៅ126នាក់ដែលបានចូលរួមការប្រកួតកីឡាជាតិលើកទី3និងការប្រកួតកីឡាជុនពិការលើកទី1ដោយអាដាមអភិបាលខេត្តបានកត់សរសើរចំពោះថ្នាក់ដឹកនាំនិងគណៈកម្មការរៀបចំការប្រកួតនៃមន្ទីរអប់រំយុវជននិងកីឡាខេត្តក៏ដូចជាប្រតិភូគ្រូបង្វឹកកីឡាករកីឡាករនីដែលបានចូលរួមព្រឹត្តិការណ៍
ថាការប្រកួតកីឡានេះខេត្តបានបញ្ជូនប្រតិភូកីឡាចំនួន12ប្រភេទកីឡាហើយជាលទ្ធផលទទួលបានមេដាយមាស1គ្រឿងប្រាក់9គ្រឿងនិងសំរឹទ្ធ7គ្រឿងសរុបទទួលបានចំនួន 15 គ្រឿងរីឯព័ត៌មានកីឡាអន្តរជាតិវិញការប្រជុំមិញ UEFA បានធ្វើពិធីចាប់ឆ្នោតវគ្គ 4 ក្រុមចុងក្រោយនៃការប្រកួត UEFA Nation League ដោយក្រុមជម្រើសជាតិហូឡង់ដែលជាម្ចាស់ផ្ទះត្រូវប៉ះក្រូអាតគណៈអ៊ីតាលីជួបជាមួយនឹងក្រុមជម្រើសជាតិអេស្ប៉ាញម្ចាស់មេដាយសំរិទ្ធនៃព្រឹត្តិការណ៍ FIFA World Cup 2022គឺក្រុមជម្រើសជាតិក្រឡាអូក្រូអាតបានចាប់ឆ្នោតប៉ះក្រុមម្ចាស់ផ្ទះហូឡង់គណៈក្រុមគូជូលអេស្ប៉ាញជួបអ៊ីតាលីក្នុងវគ្គប្រកាសប្រាយប្រត់នៃពានរង្វាន់ UEFA Nation League ពិធីចាប់ឆ្នោតនេះគឺបានធ្វើឡើងកាលពីយប់មិញនៅទីស្នាក់ការកណ្ដាលរបស់ UEFA នៅក្នុងប្រទេសស្វីសគណៈក្រុមជម្រើសជាតិទាំង4នេះគឺសុទ្ធតែក្រុមខ្លាំងលេខ1ប្រចាំក្រុម A ដែលបានបញ្ចប់ការប្រកួតកាលពីឆ្នាំមុនហើយក្រុមឈ្នះឆ្នះនៅក្នុងវគ្គនេះនឹងបានធ្វើដំណើរទៅទីក្រុងរ៉ូតដាំប្រទេសហូឡង់ដែលជាកន្លែងប្រកួតវគ្គប្រាយប្រត់នាថ្ងៃទី15ខែមិថុនាខាងមុខក្រុមលើកថាទាំង4ក្រុមនេះមានតែក្រូអាតមួយទេ